Bà chẳng dương to cho skip dương ban là bên này còn là design nhé này đấy bà còn design nơi shop mùi cho skipចូលណាបាទអញ្ចឹងអាឡែង data វិញគ្រាន់តែយើងឃើញនេះក៏ជា data គេបាទ data static ដែលយើង design ដោយប្រើ HTML bootstrap ហ្នឹងដែរមែនទេបាទតោះឥឡូវខ្ញុំដាក់ប៉ុណ្ណឹងបាទបានតែ2 row ទៅបានហើយthếអានេះខ្ញុំប្រើ MT ដក4បាទ ring ធ្លាក់ទៅក្រោមបន្តិចហើយ form យើងប្រើ MD ដក4នេះទេគេដក4អត់មកទេណាវាស្មើគ្នា15អូខេតោះអញ្ចឹងយើងមើល process កន្លែងហ្នឹងយើងពេលដែលយើង click submit ទៅវាចាប់ចេញពី form នេះចូលមកមែនទេក៏ប៉ុន្តែដូចខ្ញុំនិយាយយ៉ាង ID យើងអត់ឲ្យគេបញ្ចូលទេមែនទេ ID អត់ឲ្យបញ្ចូលទេមូលហេតុដែលយើងអត់ឲ្យគេបញ្ចូលដោយសារ ID មនុស្សបញ្ចូលវាអាចស្ទួនហើយតាមធម្មតា ID គេមិនឲ្យស្ទួនទេតើនេះបាទមិនឲ្យស្ទួនទេអូខេដូចជាដែលយើងដាក់ID របស់យើងនៅលើតាញៀនបានអញ្ចឹងទោះបីជានៅក្នុងភូមិយើងហ្នឹងមានអ្នកណាគេស្លាប់ម្នាក់ពីរនាក់ក៏គេមិនយកលេខតាញៀនបាន ID យើងទៅដូរទៀតដែរមែនទេពាក្យថា ID មិនស្ទួនហើយក៏គេមិនកែប្រែវាដែរ ID ហ្នឹងណាបាទអញ្ចឹងsorry បាទច្រឡំបាទអញ្ចឹងខ្ញុំមាន script មួយមកអូខេបាទ script ខ្ញុំទុកនៅនេះចុះ script បាទខ្ញុំមាន script មួយមកចឹង script នេះខ្ញុំតាំងដំបូងគឺខ្ញុំតាំង ID បាទខ្ញុំតាំង var ID ណា ID ដំបូងគឺខ្ញុំឲ្យវាស្មើ1ចឹងបន្ទាប់មកខ្ញុំអាចឲ្យដុល្លារអីគេបាទសុំទោស var បាទ ID value អូខេ ID value ស្មើទៅនឹងគេ document .get element by ID គឺ ID នេះឯងមែនទេបាទខ្ញុំបិទអានេះសិនទៅដើម្បីយើងងាយស្រួលនិយាយទៅលើ ID នេះមុនណាអូខេនេះចឹងណានេះ ID នេះខ្ញុំចង់ផ្ដល់តម្លៃឲ្យវាអញ្ចឹងខ្ញុំយក ID នេះខ្ញុំ dot ណាបាទខ្ញុំ dot value អូខេសុំទោសច្រឡំណាតោះមកខ្ញុំយក ID បាទនេះ ID value របស់យើងណា dot យក value នេះ ID ឲ្យងាត់ value របស់យើងណាបាទ dot value ស្មើទៅនឹង ID ដែលយើងបានផ្ដល់ឲ្យវាស្មើ1អញ្ចឹងពេលដែលយើង refresh ឡើងមកដំបូង ID យើងមានលេខ1ស្រាប់ហើយតោះនេះ ID លេខ1ស្រាប់តោះមកយើងបញ្ចូល name បញ្ចូល first name last name បញ្ចូលមកតោះណាបាទបន្ទាប់មកណាបាទបន្ទាប់មកយើងចាប់ដើមដល់ process នៅក្នុងការបាទចុច click នេះចឹងចុច click នឹង clear នេះតាមពិតធម្មតាបើសិនបើយើងប្រើ HTML វាមានរបស់វាគឺយើងប្រើ input ប៊ូតុងនេះប៉ុន្តែយើងមិនមែនយក type ប៊ូតុងយើងប្រើ type clear type reset អញ្ចឹងបាទ type reset click ទៅវា reset អស់ហើយប៉ុន្តែខ្ញុំចង់ឲ្យគ្នាយើងប្រើអីគេបាទប្រើ JavaScript ដើម្បីក្នុងការ reset form វិញណាអូខេតោះអញ្ចឹងខ្ញុំតាំងអញ្ញត្តិស្មើទៅនឹងប្រអប់ណា input ទាំង first name last name address email នឹងសិនមកអូខេបាទហើយចាំយើងស្មើទៅនឹងប៊ូតុងនេះទៀតអញ្ចឹងខ្ញុំតាំង var បាទ var អូខេខ្ញុំយកប៉ុណ្ណេះសិនណាគ្នាយើងលោតមកច្រើនណា sorry ខ្ញុំលុបប៉ុណ្ណេះសិនបាទកុំខ្វល់បើវាលោតមកច្រើនខ្ញុំលុបខ្ញុំបញ្យល់វិញទេបាទខ្ញុំតាំង btn reset ស្មើនឹង document query selector បាទ selector នៃ class btn reset ហើយនឹង btn នេះគេ btn submit នេះស្មើនឹងអានេះរបស់យើងណាបាទហើយបន្ទាប់មកនៅត្រង់កន្លែងនេះខ្ញុំនឹងមាន var បាទfirst name បាទf name បាទ document.get element by id នេះ f name មែនទេខ្ញុំយកមកទាំងអស់នេះមាន last name address email password confirm password យើងយកមកអស់ហើយមែនទេតាមហ្នឹងបាទនេះ pass c pass អូខេ pass c pass phone យើងត្រូវការ phone number អូខេត
tới dương là cái dân đó những chậm máu vào dữ dương tăng vào dữ lịch muối đầm nạc ở méo lịch pi dương tăng ở female bay cứ ạt à ok bà men này nít men hàng other page ấy nè ta bất cứ sầm ép nè để chọn lẹ thì chọn bằng hái chọn lẹ phục hoạt ok men hứng cọt ở thật không page profit ray men nè bà thờ cọt chọn lẹ đắng nè bàแต่บัตรตามธรรมดาว่าเพจแบบปีเดนะแบบบ่มชื่อมือแต่เงินบานให้โจลอาร์เดอร์นี่คือสำเนียงเนี่ยแหละเดนะแบบผมเกิดไปชายไว้นะแบบโอเคสำเนียงเนี่ยแหละจังเพจเดนะโอเคต่อจังประตอบก็คือโฟนเย็นเด้อไอที่แบบหลักฐานนี่คือคลาแทบบอลไปยืนเนี่ยนกนองคอนเทนเนอร์ยังมีแทบบอลยืนคือที่แบบหลักฐานนะvàที่แบบหลักฐานมวยม้านะบีอันนี้ดิดbị anh đi đi năng lúcนี่มันดังยังโยมมาใส่พ่องนะโอ้ยังอัดมีนตัวใส่ทั้งแต่ยังอัดตอนมีนแอดตัวใส่อีดิให้นั่งลูกนึงโจมมาเตะตอนนั้นแบบยังอัดตอนลูกโจมมาเตะฉะนั้นยังตกหนึ่งสันให้บาดีใหม่ยังตั้งเอาไว้ได้ยังมีนปนังสันได้เนี่ยแบบที่บาละตั้งปนังสันได้ตอนนั้นไอ้ยังพวกไอ้ดิอัปเดตคลิกเตอร์อัปเดตนะจะอีดิจะลบไอ้เซมเซนั่งอันนั้นยังหนึ่งมีนติดนะแบบยังหนึ่งมีนปัจจัยจำเราเจอกับที่ชมแอดโจลhay năng nó khôngมีเรียนนี่ก็ยังมีเรียนได้แต่จะบุกปุบ่มไลน์ไฟล์ตัวจะไปช็อกบูนนี่ก็ยังมีนะนะแบบก็ยังมีนะก่อนนะทำไม่เรียนยังตอนดอกเปิดnó không trao skip được kia đấy và trao skip được kia còn làเป็นคล้ายยังมันจะมันต้องคุยจำโค้ดได้ด้วยบ่มไลน์ไฟล์ไปยังอัปโหลดไฟล์บ่มไลน์ไฟล์เลยจะไปช็อกบูนนะมันจะมันคุยติงโค้ดได้ก่อนในจำถ้าเป็นน่าแต่แกอัปโหลดไฟล์บ่มไลน์ไฟล์làไปช็อกบูนจังยังดังวิธีท่าแกอัปโหลดยังบ่มไลน์ไปช็อกบูนสู้ AI đấyทำไมเลย AI อ้อยโค้ดมาหายความทายยืงยังบริเวณดังเอาปีหลบบีบขนมการปลาหรือบีบขนมการหรือโยวิโยมาปลาเนี่ยแบบต่อแล้วยังบานแบบนั้นตัวมอชมโยบุตรต้อง submit เนี่ยยังคลิกเลยบุตรต้อง submit ทำจับโยดับไหลแบบปนปีบุญผมมวยผมไปเนี่ยโอเคใช่ยังคลิกเลยบุตรต้อง submit ยังก่อนโยไอ้เก๋แบบ b ที่อันไอ้เก๋ submit dot ไอ้เก๋ on click smart แต่หนึ่งฟังก์ชันมวยแบบ dot on click smart แต่หนึ่งฟังก์ชันมวยตอนนี้แบบ smart แต่หนึ่งฟังก์ชันนำไปไอเป็นนะเด็กคลิกเลยเซลล์นั่งนะแบบคลิกเลยsubmit นั่งนะเวียนนั่งตัวดำนาการนะแบบเวียนตัวดำนาการมุ้ยคือขนมการ get data จะมีขนมฟอร์มนะช่วงนึงแถบโบลอยู่นี่นะภาษาเวียนมีนปนังนกขนมการคลิกนะแบบจังช่องต่างquá thi off มาแต่หนึ่งเตะมวยได้โอ้ตามธรรมดาแต่ผมคือ thi off เวทเตะเวทตอนเป็นตันไหนก็ประเทศน้ำใบกิบผู้ที่ชัวร์วันนี้เห็นผู้ที่ชัวร์เนี่ยเป็นอะไรกี่đặt đầm lại cho tới về để cái submit bài tới về tới mình có mà ràng tam thon mà đá tập 4 bao nhiêu cái dương miếng này là nhầm lục trình mấy add cho mấy nhé lục trình mấy hàng này khi trẻ này tam thon mà đá bao nhiêu cái thời trình trẻ bên nào thon miếng đầm lại á bên kia bị trôn hết cái check sale bài tới ban biệt lẹ tình này pin cọp đi môi má nè toàn đấy lẹ tình này pin cọp đi muối nhiều bán bà chuột cho môi các bạn ràng để miền phần tay bên này để dương prao trắng thì tiếp dương là cơn miền bành hai cái đó khi mọi thi o thì này bà bên nhung click tới nhưng mà thời vô ảnh vô máu này click copy mất mà vì mấy mọi thi o và dương box smart cho mình đấy và box smart dương prao block phone nó ok block phone thấy nhưng lại này bị chỗ này bà nhâm ta phải cho hay nhâm tang à đấy cứ nhâm tang dạ tang mấy ghế bà ID bột bột cái ID bột bột ID từ cao nó muối ID bột bột và top nó về là click chọn nó trong mình do thi on nó đã cho nó theo bộ dương cái TBL là gì TBL là tang TBL là tang thì những tang lớn nó dot inner HTML mà smart là năng thi on bao giờ
đó chẳng như mới đấy vì nhung click á bây giờ error ấy thế ID bộ bộ on click with the error ấy mà what's got inner HTML đó inner HTML smart bằng tr ok mới nhung click cannot mention inner HTML class tbl tbl là blt tbl á bà mình nên về hoạt khơi vì họ btl mình khơi tam bất tbl theo đó là nè tbl là được ta bà click bài click lại mà nói nhưng mới về nhầm click á phải việc việc lại anh mà ta việc bắt các bạn ràng mua là hai đây bộ inner HTML bà bộ inner HTML mình nèทำไมโจมบัตรใจถ้าปัตตะบงมันมีเนี่ยตะบงมันกับอันตรายប៉ុន្តែនៅពេលណាដែល TPL data នេះវា inner HTML នៅ data ថ្មីចូលនៅតម្លៃថ្មីមួយជា HTML ចូលមកវាធ្វើឲ្យបាត់អាចារ្យអញ្ចឹងបានខ្ញុំនិយាយមិញថាកន្លែងនេះ copy វាមកណាបាទ copy មកយើងដាក់ឲ្យដំបូងនេះមានន័យថា TR ដំបូងគឺវាមានអីគេនេះ TR ដំបូងណាបាទគឺវាមានក្បាលតារាងអញ្ចឹងអត់ទាន់ click ទេគេអត់ទាន់ click ក៏វាមានអីគេបាទក៏វាមាន tbl បាទ .data tbl data .inner html ស្មើនឹង tr ដែរមានន័យដំបូងវាអត់មានអានេះទេដំបូងវាដើរមកវាអត់ទាន់អា function នេះអត់ទាន់ធ្វើការណាអត់ទាន់ធ្វើការមូលហេតុអត់ទាន់ធ្វើការព្រោះគេអត់ទាន់ click តែ click បាន function ធ្វើការមែនអត់ click function នឹងធ្វើការអូខេចឹងយើងថាចាត់បើសិនយើងទុកវានៅក្រោមយើងពេលអានេះ click មកវាមិនដើរអានេះទៀតវាដើរទេព្រោះតាមធម្មតា function វាដើរតាមក្នុងវងកញ្ចក់នៅក្នុងគ្នាវាទេវាដើរលើសហ្នឹងទេវាដើរលើ scope ទេបើថាចុះដំបូងមិនវាដើរដល់នេះតាមធម្មតាពេលណាដែល code ហ្នឹងគឺវាដើរពីលើចុះមកក្រោមឆ្វេងស្ដាំដើរដល់ក្រោមវា add នេះហើយប៉ុន្តែដល់ពេលណាដែលយើង click វា event វាដើរទៅត្រឹមនេះទេវាដើរត្រឹមគ្នាទេវាមិនដើរដល់ក្រោមដូចយើង refresh file ទេអញ្ចឹងបានពេលយើង add ចូល point ទៅវាមានអានេះចូលមកណា add point ទៀតវាចូលមកទៀតអូខេ point ទៀតចូលមកទៀតអានេះ1 2 3វាកើនតាម ID កើនតាម ID ហើយហ្នឹងអូខេបាទពេលដែលកើនហើយយើងឃើញអានេះវាអត់កើនទេអានេះវាអត់កើនបើថាអានេះលេខ3អានេះវាត្រូវលេខ4អូតូហ្មងណាបាទនេះ click ទៅអានេះដល់4អានេះវាត្រូវលេខ5វាអូតូ input ដល់ហ្នឹងហើយហ្មងណាតោះនេះអញ្ចឹងនៅកន្លែងហ្នឹងពេលដែលគេ click ពេលដែលគេ click មួយទៅវា add ចូល inner HTML ហើយបាទនេះ ID value នេះ ID value ស្មើទៅនឹង value ស្មើទៅនឹង ID បូកបាទ ID បូកវាកើនមួយ ID បូក1សុំទោសមិនមែន ID បូក ID កើនមួយក៏ប៉ុន្តែពេលដែល click មើលផងយើងមិនយកអីគេ name last name យកមកដាក់តែនេះឡើយនេះណាចឹងឡើយនេះយើងអាចជួសចេញទៅយើងមាន first name យើងមាន last name មែនទេបើយើងមាន phone number យើងមាន email អូខេយើងមាន password យើងមាន confirm password អូអានោះ address ណាគេយើងមាន phone យើងមាន mail អត់ណា
chẳng cái lại mail lắm tí tới bị chênh lịch mùi lịch pi đây nè cái lại action với dân tục là năng đài rồi bật tông năng đượcแต่นี่เป็นchênh lịch mùi lịch pi thì sao tam dạ ca select bao giờ chẳng như mới việc trong một chỗ là lợi nhưng oi lịch mùi thế nhưng một chỗ ok thì mà nó pp cọc lô line chẳng máu email nó password nhưng là mùi pi 345 ấy confirm mùi pi 345 ok mail tới nè mail nhiều vô mail click point chứยังเคย mail อะไรเนี่ยคือวิจัยยังไงวิจัยลิมวยตามปัดบสันเจียมวยวิจัย mail ปีวิจัยยังไงบ่า female ให้บ่าใบวิจัยยังไงเด้อแม่นจังไรนี่ยังដាក់មិនmale l l នេះដូចជាយើងដាក់មុខកញ្ចក់មកតង់ទៀតទេបាទបើសិនបើ gender នេះស្មើនឹង2 female បើ3អាចដែរតបស្អីចឹងហ៎បាទgender dot value ចាប់ value បានមកសញ្ញាសួរដូចជា if if បើវាមួយនេះ if មកមួយទៅបើវាស្មើមួយនឹងពិតសញ្ញាសួរជា if វាចេញឲ្យគេ mail l l បើកវងកញ្ចក់ព្រោះនៅក្នុង l check តទៀត check វាស្មើ2ឬក៏ស្មើ3បើវាស្មើ2 female តែបើក្រៅពី2ដល់3មែនទេព្រោះវាមានតម្លៃបាន1 2 3ហ្នឹងចឹងបើវាមិន1មិន2យើងវាចូល3ឯងអូខេបាទសេតម្រងចេះទៅក៏បានដែរតោះនឹងបន្ទាប់មកយើង input តម្លៃវាមកបាទមិញហ្នឹងtk បាទ mail អញ្ចឹងណាប៉ោចចេញមក mail ឃើញអត់បាទ mail កន្លែងហ្នឹងតែដល់ពេលយើង input ធ្លាក់មកហើយអានេះវាអត់ clear ឃើញនៅលើនេះវាអត់ clear វានៅដដែលហ្នឹងយើងចង់ឲ្យវា clear ចេញយល់អត់បាទយើងចង់ឲ្យវា clear ចេញអាហ្នឹងណាបាទយើងចង់ឲ្យវា clear ចេញពេលគេ input ចប់យល់អញ្ចឹងយើងទៅសេកូដឲ្យវា clear មកអញ្ចឹង clear ហ្នឹងយើងមាន2យើងមាន function មួយគឺ function សម្រាប់ clear ចុចលើនេះ call ហៅ function ហ្នឹងមួយទៀតពេលដែលគេចុច submit ឲ្យវា clear ចេញតែម្ដងយល់ទេព្រោះកន្លែងហ្នឹងវាមានមុខងារដែលយើងត្រូវការធ្វើ click ចុចកន្លែងប៊ូតុង clear នេះវា clear ទិន្នន័យចេញទាំងអស់តែវាអត់បានធ្លាក់ទិន្នន័យចូលនៅក្នុង table ទេពេលយើងចុច clear វា clear ចេញទាំងអស់តែអត់ចូល table តែបើ submit ទាញទិន្នន័យទាំងអស់ហ្នឹងចូល table សិនបានវា clear អូខេបាទមុខងារ clear ដូចគ្នាអញ្ចឹងយើងបង្កើត function មួយទៅហៅចូលក្នុងនេះផងហៅចូលនៅក្នុង submit នេះផងតើបាទកន្លែងហ្នឹងមួយសិនវិញពេក